lia srok liaស្រែliaម៉ែមកធ្វើការងារតាមគ្នាដើម្បីជីវភាពគ្រួសារបន្ទុកមួយខែ$40រស់នៅ4-5អាត្មាគ្មានអ្នកណាត្អូញត្អែកម្មកររោងចក្រធ្វើការគ្មានក្តីស្រណុកហូបចុកមិនគ្រប់នឹកស្រុកនឹកពុកនឹកម៉ែនេះសាយថ្ងៃមួយក៏បានជួបស្នេហ៍សន្យាស្រឡាញ់មិនប្រែមិនចោលគ្នាទោះជាយ៉ាងណាបន្ទប់ជួលជួបគ្នាងាកព្រឹកឥឡូវសតរំពីងនឹកហើយហូរទឹកនេត្រាអូនឈប់នៅហើយឈប់មកធ្វើការឮគេថាអូនមានអ្នកថ្មីចៃដនជួបគ្នាពុំងាធ្វើជាមិនស្គាល់អង្យុទ្ធទេធរសម្រាប់កម្មករក្រក្រៃនាងមានព្រៀបជាងចិត្តភាំងក្តីបន្ទុំជួលក៏បាត់ស្រីលែងនិយាយទៅស្រុកវិញហើយកម្មកររោងចក្រធ្វើការគ្មានក្តីស្រណុកហូបចុកមិនគ្រប់នឹកស្រុកនឹកពុកនឹកម៉ែនេះសាយថ្ងៃមួយក៏បានជួបស្នេហ៍សន្យាស្រឡាញ់មិនប្រែមិនចោលគ្នាទោះជាយ៉ាងណាបន្ទប់ជួលជួបគ្នាល្ងាចព្រឹកឥឡូវសតរំពីងនឹកហើយហូរទឹកនេត្រាអូនឈប់នៅហើយឈប់មកធ្វើការឮគេថាអូនមានអ្នកថ្មីចៃដនជួបគ្នាពុំងាធ្វើជាមិនស្គាល់អង្យុទ្ធទេធរសម្រាប់កម្មករក្រក្រៃនាងមានព្រៀបជាងចិត្តភាំងក្តីបន្ទុំជួលក៏បាត់ស្រីលែងនិយាយទៅជួបពុកម៉ែវិញ